សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគទី1ជាបន្តលោកស្អែកឡើងសេនាបតីក៏បានថ្វាយមហាទៀនតាមដែលព្រមព្រៀងគ្នានឹងអ្នកនគរថ្ងៃតមកពួកអ្នកនគររៀបចំប្រគេនទេយ្យធម៌ចំពោះភិក្ខុសង្ឃទាំងឡាយមានព្រះវុបស័យសម្មាសម្ពុទ្ធជាប្រធានឲ្យក្រៃលែងឡើងជាងទៀនព្រះរាជានៅសេនាបតីនោះក្នុងថ្ងៃតតទៅទៀតពួកអ្នកនៅចិត្តទ្វារនគរបានចាត់ចែងគ្រឿងសក្ការបូជារីឯមហាកាលក៏ដងពីដងពេលវេលាថ្វាយទៀនទើបប្រាប់ដល់ចុលកាលប្អូនប្រុសថាថ្ងៃស្អែកនេះការធ្វើសក្ការបូជាព្រះមានព្រះភិក្ខុមកដល់វិញពួកយើងហើយពួកយើងនឹងធ្វើសក្ការៈរបៀបណាទើបល្អចុលកាលថាស្រេចតែបងទៅចុះមហាកាលក៏ដងពីប្រាប់សេចក្តីបំណងរបស់ខ្លួនថាបើប្អូនតាមចិត្តបងបងនឹងជ្រាកផើមនៃស្រូវតលៃដែលកំពុងមានទឹកដោះក្នុងស្រែប្រមាណ16ករៃស័កជាស្រែរបស់យើងនាំមកធ្វើជាគូថ្វាយព្រះមានព្រះភិក្ខុនិងភិក្ខុសង្ឃទាំងឡាយចុះចុលកាលមិនពេញចិត្តក្នុងការយល់ឃើញនោះហើយនិយាយថាបងមិនដឹងថាធ្វើនឹងខូចសន្ធូងទេឬខ្ញុំមិនធ្លាប់ឃើញនរណាធ្វើយ៉ាងនេះឡើយការគិតរបស់បងខ្ញុំប្រាប់ត្រង់ត្រង់ថាមិនពេញចិត្តសោះឡើយមហាកាលក៏ដំពីស្ដាប់ប្អូនប្រុសនិយាយហើយយល់ថាមិនអាចរួមគ្នាធ្វើបុណ្យជាមួយប្អូនបានទើបបបួលប្អូនចែកត្រែគ្នាជាពីរចំណែកដោយបានម្នាក់8ករៃស័កបោះបង្គោលជាចំណាំព្រំប្រទល់ចាប់តាំងពីចែកស្រែគ្នាហើយមហាកាលក៏ដងពីឲ្យមនុស្សជួយវះពោះផើមស្រូវតលៃធ្វើជាបបោផ្សំនៅទឹកដោះសុតសុតតតែងដោយចតុមេធុរៈប្រគេនដល់ភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានសេចក្តីអស្ចារ្យកើតពីបញ្ញានុភាពធ្វើឲ្យគួរស្រូវតលៃដែលបានវះហើយនោះត្រឡប់រីកពេញផ្ទៃស្រែឡើងវិញដូចដើមក្នុងពេលត្រូវស្រឡៃលមុំបុកជាអំបុកបានគេបានថ្វាយទៀនម្ដងទៀតក្នុងពេលត្រូវទុំពេលច្រូតពេលធ្វើគំនួយចងកណ្ដាប់ពេលចងពេលជញ្ជូនឡើងលៀនពេលបោកនិងពេលជញ្ជូនឡើងជង្រុំរួមការធ្វើទៀនរបស់មហាកាលក៏ដំពីទាំងអស់ក្នុងពេលធ្វើស្រែមួយរដូវមាន9លើកតែសន្ទុំក្នុងស្រែរបស់មហាកាលក៏ដំពីមានបរិបូរក្រៃលែងឡើងរហូតជាទីរីករាយចិត្តក្នុងការធ្វើទៀនគ្រប់លើកតាមចិត្តប្រាថ្នាឲ្យបានត្រាស់ដឹងធម៌ដ៏កំពូលមុនគេទាំងអស់មហាកាលក៏ដំពីក៏បានបំពេញបុណ្យកុសលផ្សេងផ្សេងរហូតអស់មួយជីវិតលោកស្លាប់ហើយបានទៅកើតក្នុងទេវលោកនិងវិលវល់ស្លាប់កើតស្លាប់កើតក្នុងទេវលោកនិងមនុស្សលោកនោះកន្លងទៅ91កាលមកដល់ពុទ្ធកាលនៃព្រះសមណគោតមបរមគ្រូនៃយើងនេះបានមកកើតក្នុងត្រកូលព្រះមហាសាលហើយបានមកបួសជាបឋមសាវកជាអរិយសាវកដំបូងក្នុងព្រះពុទ្ធសាសនាបានទទួលតំណែងជាភិក្ខុកំពូលមួយរូបផងនិងមានឈ្មោះដោយសារពុទ្ធឧទានថាអញ្ញកោដញ្ញៈផងជីវិតចុងក្រោយរបស់ព្រះអញ្ញកោដញ្ញៈទេលោកមកអាស្រ័យនៅស្រះឆត្តន់ឬហៅម្យ៉ាងទៀតថាមន្ទីរគិណីក្រៅពីមានដំរីរងចាំបដិបត្តិបម្រើហើយលោកបានទៅបិណ្ឌបាតជាប្រចាំនៅភ្នំកៃលាសដែលមានទេវបុត្រមួយអង្គឈ្មោះថានាគតតៈស្ថិតនៅក្នុងវិមានលើកំពូលភ្នំនោះត
តែងតែដាក់បាតដោយមិទ្ធុបាយៈមានទឹកតែនឹងផ្សំដោយទឹកឃ្មុំដល់ព្រះអញ្ញាកោរេញទេដែលនិមន្តមកឈររងចាំទទួលបណ្ឌបាតនៅមុខវិមានរាល់ថ្ងៃការដែលព្រះតេរៈបានទទួលភោជនាហារដ៏ប្រណិតដូច្នេះព្រោះលោកធ្លាប់បានធ្វើខេរៈសលាកពតទានគឺភោជនផ្សំដោយទឹកដោះស្រស់អស់កាលប្រមាណ 80,000 ឆ្នាំក្នុងពុទ្ធកាលរបស់ព្រះកស្សបៈសម្មាសម្ពុទ្ធជាម្ចាស់ទានកុសលនោះមកឲ្យផលក្នុងជាតិចុងក្រោយនេះព្រះអញ្ញាកោរេញទេមកចាំវស្សាក្នុងព្រៃហេមពាន្តមាត់ស្រះឆាប់តននេះគិតទៅបាន12ឆ្នាំនៅឆ្នាំចុងក្រោយមុនលោកបរិនិព្វានបានមកជួលគាល់ព្រះមានព្រះភិក្ខក្នុងវត្តវេលវ័នមហាវិហារក្រាបទូលលាដើម្បីចូលកាន់ព្រះនិព្វានក្នុងកណ្ដាលបរិស័ទ4ថាបបិទ្ធព្រះមានព្រះភិក្ខឥឡូវនេះអាយុសង្ខាររបស់ខ្ញុំព្រះអង្គដល់ទីបំផុតហើយសូមព្រះអង្គទ្រង់អនុញ្ញាតដើម្បីបរិនិព្វានដល់ខ្ញុំព្រះអង្គផងចុះព្រះមានព្រះភិក្ខត្រាស់ថាកោរេញៈតើអ្នកនឹងបរិនិព្វានក្នុងទីណាព្រះថេរៈក្រាបទូលតបថាបបិទ្ធព្រះមានព្រះភិក្ខមេហ្វុងដំរីមានឧបការៈច្រើនបានធ្វើជាឧបត្ថាដល់ខ្ញុំព្រះអង្គអស់កាលដ៏យូរជាការកម្រដែលបុគ្គលនឹងធ្វើបានដោយហេតុនេះខ្ញុំព្រះអង្គសូមត្រឡប់ទៅបរិនិព្វានក្នុងព្រៃហេមពាន្តមាត់ស្រះឆាត់តន់ក្នុងសំណាក់នៃវងដំរីទាំងនោះព្រះអង្គព្រះមានព្រះភិក្ខទ្រង់ជ្រាបបំណងរបស់ព្រះអញ្ញាកោរេញទេហើយត្រាស់អនុញ្ញាតថាមនីលកោរេញអ្នកចូលសម្គាល់កាលដ៏សំគួរចុះអញ្ញាកោរេញទេបានទទួលពុទ្ធានុញ្ញាតហើយក្រាបកាយចុះតិចតិចងើបឡើងធ្វើប្រតិសិនព្រះមានព្រះភិក្ខហើយក្រាបទូលាការឃើញរបស់ខ្ញុំព្រះអង្គដែលបានឃើញក្នុងគ្រានេះជាបច្ឆមទេសនាគឺការឃើញជាគ្រាចុងក្រោយនឹងមិនមានឱកាសបានឃើញតទៅទៀតទេព្រះអង្គហើយក្រាបទូលបង្គំទូលាចេញមកឈរនៅត្រង់សុំទ្វារព្រះវិហារកាលមហាជនជ្រាបថាលោកនឹងចូលកាន់រាពាននាំគ្នាបរិទេវនាកាពិលៀមខ្សឹកខ្សួលដោយសេចក្តីករណានិងសោកស្ដាយលោកទាំងនាំគ្នាដើរជាប់តាមលោកមកឯសុំទ្វារព្រះមហាថេរៈបានឲ្យអវាទទូលមានដល់ជនទាំងឡាយថាអ្នកទាំងឡាយកុំសោយសោកឡើយសង្ខារទាំងឡាយកើតមកហើយនឹងត្រូវបែកធ្លាយទៅវិញជាពិតប្រាកដមិនត្រូវសង្ស័យកុំថាតែសត្វសត្វឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់និងសាវកទាំងឡាយក៏គេចមិនផុតអំពីការបែកធ្លាយទម្លាយខណ្ឌនេះឡើយនឹងត្រូវបែកធ្លាយទៅដូចគ្នាគ្រប់រូបនាមអ្នកទាំងឡាយក៏បីប្រំប្រែងបំពេញនៅអបមាទធម៌ឲ្យបរិបូរណ៍ចប់តាលោកឲ្យអវាទហើយក៏ហោះទៅកាន់ព្រៃហេមពាន្តចុះក្បែរច្រាំងព្រះស្រះឆាត់តន់បានត្រង់ទៅក្នុងស្រះនោះស្រ័យហើយឡើងមកស្លៀកដណ្ដប់ស្បង់និងចីវរឲ្យជាបរិមណ្ឌលហើយចូលកាន់សេនាសនៈចូលនិរោធសមាបត្តិរហូតដល់បច្ឆមយាមលោកអរុណហេតតែនៅរះឡើងលោកក៏បានរំលត់ខណ្ឌចូលកាន់ព្រះនិព្វានក្នុងខ្ទមក្បែរស្រះឆាត់តន់នោះកិច្ចក្នុងសរីរៈសពរបស់លោកមានពួកដំរីពួកទេវតានិងព្រះអរិយសង្ឃប្រមាណ500រូបបានរួមគ្នាមកធ្វើជាបណ្ណកិច្ចសពក្នុងកោដាគាគឺផ្ទះកំពូលប្រមាណ9យោជន៍ដែលវិសកម្មទេវបុត្រនិមិត្តឡើងជាឈាបនដ្ឋានហ
ហើយព្រះអរិយសាវកទាំងឡាយបាននាំនៅអតិធិធរបស់លោកមកថ្វាយដល់ព្រះមានព្រះភិយាព្រះមានព្រះភិយាជាម្ចាស់ទ្រង់ទទួលកញ្ចប់អតិធិធអំពីព្រះអរហន្តហើយទើបទ្រង់លាតព្រះហស្តទៅក្នុងផ្ទៃព្រះធរណីគណៈនោះចេតិយមានសន្តានបែបជាភួងប្រាក់ជ្រែកទីពោសធាមកប្រកាសឡើងទើបព្រះអង្គបញ្ចុះអតិធិធរបស់ព្រះអញ្ញាកោដញ្ញៈដោយព្រះអង្គឯងចំណែកពួកដំរីទាំងឡាយកាលស្លាប់ហើយក៏បានទៅកាន់សុគតិភូមិចប់ជីវប្រវត្តិព្រះអញ្ញាកោដញ្ញទេជីវប្រវត្តិព្រះសារិបុត្រទេដែលជាអេតតគៈផ្នែកខាងមានបញ្ញាច្រើនព្រះសារិបុត្រមានបញ្ញាដ៏ឧត្តមមិនមានព្រះសាវករូបដទៃណាប្រៀបផ្ទឹមបានឡើយហើយបានតាំងនៅក្នុងដំណែងអគ្គសាវកដ៏កំពូលឧបមាដូចមេតបដែលនាំកងទ័ពធរចេញទៅបង្ក្រាបពួកអធរព្រមទាំងត្រួតត្រងនៅអំពើល្អជាកំពូលកតញ្ញូកតវេទីព្រមទាំងមានផលល្អដែលធ្វើទុកជានេតិជាបែបផែនដ៏ល្អដែលគួរចារឹកទុកក្នុងក្រអៅបេះដូងរបស់ពួកជនអ្នកប្រាថ្នាធរជីវប្រវត្តិរបស់ព្រះសារិបុត្រទេធមានកត់ត្រាជាប្រវត្តិសាស្ត្រនៅក្នុងអត្ថកថាបរមត្ថទីបនីដែលបញ្យលបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាក្នុងអត្ថកថាមនុរដ្ឋពុរណីដែលបញ្យលបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតក្នុងអត្ថកថាបរមត្ថជូតិកាអធិប្បាយនិវេសោគម្ពីរខុទ្ទកនិកាយសុត្តនិបាតនិងក្នុងអត្ថកថាគម្ពីរធម្មបទក្នុងយមកវគ្គរឿងសញ្ជ័យមានសេចក្តីថាព្រះសារិបុត្រមុននឹងចូលមកបួសក្នុងព្រះពុទ្ធសាសនានោះមានឈ្មោះថាឧបទេសៈជាបុត្ររបស់វៀងកន្តៈដែលជាមេស្រុកក្នុងស្រុកមួយឈ្មោះថាឧបទេសក្រាមជួនកាលហៅថានាលកៈឬនាលន្ទាតាំងនៅមិនឆ្ងាយអំពីក្រុងរាជគ្រឹះនិងមានមេដាឈ្មោះនាងសារីត្រកូលរបស់លោកជាត្រកូលស្ដុកស្ដំមានទ្រព្យដល់ទៅ560កោតកហបណៈព្រះសារីបុត្រដែលមានឈ្មោះថាសារីបុត្រព្រោះហៅតាមឈ្មោះរបស់មេតាឬនៃម្យ៉ាងទៀតថាពាក្យថាសារីបុត្រនេះប្រែថាបុត្ររបស់អ្នកលេងបាសកាតែតមកកាលលោកឧបសម្បទាហើយមិត្តសព្រហ្មចារីនិយមហៅលោកថាសារីបុត្រដោយទូទៅហើយឈ្មោះដើមឧបទេសៈទើបប្រលុបបាត់ទៅឧបទេសៈមានប្អូនប្រុស3នាក់គឺ1ចន្ទៈ2ឧបសេន3រេវតៈនិងមានប្អូនស្រី3នាក់គឺ1ចាឡា2ឧបចាឡា3សីសុបចាឡារួមទាំងឧបទេសៈក៏ជា7នាក់ត្រកូលរបស់ឧបទេសៈជាត្រកូលដែលមមួនបរិបូរដោយភោគសម្បត្តិនិងបរិវារជនតែនៅមានត្រកូលព្រីមួយត្រកូលទៀតនៅក្នុងស្រុកកោលិតព្រីមដែលតាំងនៅមិនឆ្ងាយពីក្រុងរាជគ្រឹះនិងមិនឆ្ងាយពីក្រុងឧបទេសក្រាមនោះជាត្រកូលដែលមានឋានៈស្មើនឹងត្រកូលរបស់ឧបទេសៈប្រធានត្រកូលជាព្រីមមេស្រុកឈ្មោះថាកោលិតព្រីមមោគលីនកោតភរិយាឈ្មោះនាងមោគលីមានបុត្រឈ្មោះកោលិតៈតាំងឈ្មោះតាមឈ្មោះស្រុកឬហៅតាមឈ្មោះកោតថាមោគលៀនជួនកាលហៅលោកតាមឈ្មោះរបស់មេដាឈ្មោះថាមោគលៀនមោគលៀននេះបានប្រើហៅរហូតមកដល់បួសជាព្រះភិក្ខុហើយ
ត្រកូលទាំងពីរនេះជាសម្លាញ់ស្និទ្ធស្នាលនឹងគ្នាជាប់តមក7ចំនួនពុកកបរោះជាហេតុឲ្យឧបតិសៈនិងកលិតាដែលមានអាយុស្រករគ្នាបានជាសម្លាញ់នឹងគ្នាតាំងពីតូចៗរហូតចម្រើនវ័យធំឡើងអ្នកទាំងពីរមានបរិវារម្នាក់500ឧបតិសៈពេលទៅកាន់ឧឈានឬកំពុងទឹករមែងទៅព្រមនឹងបរិវារទាំងនោះហែហមទៅគឺទៅដោយបរិវារសែងជាយានសម្រាប់អង្គុយចំណែកកលិតៈមានរត់ទឹមដោយសេះអាចិន័យជាពាហនៈលោកអ្នកទាំងពីរមានវ័យធំឡើងបានរៀនសិលសាស្ត្រដែលគួររៀនរួមគ្នាទាំងអាចរៀនចប់បានយ៉ាងរហ័សព្រោះជាអ្នកមានបញ្ញាស្មារតីមុតស្រួយនៅក្រុងរាជគ្រឹះនោះមានមហោស្រពប្រចាំឆ្នាំមួយប្រភេទហៅថាកិរិកៈសមេជាគឺមហោស្រពលើកំពូលភ្នំអ្នកទាំងពីរបានទៅមើលរាល់ឆ្នាំរហូតមហាជនចាំបានពួកបរិវារជនអ្នកទាំងពីរបានចាត់ចែងទីអង្គុយសម្រាប់ឲ្យអ្នកទាំងពីរនោះក្នុងទីតែមួយមាណពទាំងពីរនាំគ្នាទៅមើលមហោស្រពនៅអង្គុយមើលក្នុងទីដែលគេរៀបចំទុកនោះបានរីករាយក្នុងរឿងដែលនាំឲ្យរីករាយតក់ស្លុតក្នុងរឿងដែលគួរឲ្យតក់ស្លុតបានឲ្យរង្វាន់ក្នុងពេលដែលគួរឲ្យអ្នកទាំងពីរនោះទៅមើលមហោស្រពដូចនេះជារៀងរាល់ឆ្នាំថ្ងៃមួយឧបតិសៈនៅកលិតៈនោះបបួលគ្នាទៅមើលមហោស្រពតាមប្រក្រតីដូចឆ្នាំមុនតែឆ្នាំនេះមិនមានសេចក្តីរីករាយដូចក្នុងឆ្នាំមុននិងដល់ពេលត្រូវឲ្យរង្វាន់ក៏មិនឲ្យរង្វាន់ដោយកាលកន្លងមកទៅជាសោះអង្គើយវិញព្រោះបារមីញាណចាស់ខ្លះហើយសេចក្តីស្លាប់បានប្រកាសច្បាស់ដល់ឧបតិសៈអាការៈដូច្នេះបានកើតឡើងដោយកលិតៈដែរកាលមហោស្រពចប់ឯអ្នកទស្សនាត្រឡប់ទៅអស់ហើយកលិតៈសួរឡើងថាឧបតិសៈឆ្នាំនេះសម្លាញ់មិនសប្បាយដូចឆ្នាំមុនយើងមើលទៅអ្នកដូចជាមានសេចក្តីក្រៀមក្រំចិត្តតើសម្លាញ់មានរឿងអ្វីឬកលិតៈសម្លាញ់អ្វីដែលយើងគួរមើលក្នុងល្បែងនេះមានសារៈឬព្រោះតួអ្នកសម្ដែងទាំងអស់នេះមិនដល់100ឆ្នាំផងក៏នឹងស្លាប់បាត់បង់ទៅទាំងអស់មិនមាននរណាសោះការមើលមហោស្រពដូច្នេះគ្មានប្រយោជន៍អ្វីឡើយគួរយើងស្វែងរកមុខធម៌គឺធម៌រួចផុតចាកកើតចាស់ឈឺស្លាប់ល្អជាងយើងអង្គុយគិតដូច្នេះហើយសួរទៅកលិតៈវិថាចំណែកសម្លាញ់ឯងមានគំនិតយ៉ាងណាដែរកលិតៈឆ្លើយថាឧបតិសៈយើងក៏គិតដូចឯងដែរខណៈនោះឧបតិសៈដឹងថាកលិតៈមានអធិស្ស្រ័យដូចខ្លួនទើបពោលឡើងថាគំនិតរបស់យើងទាំងពីរជាគំនិតត្រឹមត្រូវហើយយើងទាំងពីរនៅស្វាស្វែងរកមុខធម៌កាលនោះឧបតិសៈនិងកលិតៈព្រមដោយបរិវារក្នុងម្នាក់250សម្រេចចិត្តថានឹងចេញបួសកលិតៈសួរថាពួកយើងបួសក្នុងសំណាក់អ្នកណាទៅណោទើបល្អឧបតិសៈតបថាពួកយើងគួរបួសក្នុងសំណាក់សញ្ជ័យបរិពីជក់គ្រានោះសញ្ជ័យបរិពីជក់តាំងសំណាក់នៅក្បែរក្រុងរាជគ្រឹះមានបរិពីជក់ជាបរិវារយ៉ាងច្រើនចាត់ជាសំណាក់ដែលមានឈ្មោះបោះសំឡេងមួយក្នុងយុគសម័យនោះកាលឧបតិសៈនៅកលិតៈព្រមព្រៀងគ្នាថាពួកយើងនឹងបួសក្នុងសំណាក់របស់សញ្ជ័យបរិពីជក់ហើយក៏នាំគ្នាទៅបួសព្រមដោយបរិវាររបស់ខ្លួន500នាក់ចាប់ផ្ដើមពីអ្នកទាំងពីរនោះបួសជាបរិពីជក់ហើយសញ្ជ័យបរិពីជក់បានក្លាយជាអ្នកមានលាភយុយ៉ាងលើសលប់
ឧបទេសៈនិងកលិតៈបរិពិជូបានរៀនលទ្ធិរបស់អាចារ្យសញ្ជ័យចប់អស់ក្នុងពេលមិនបានប៉ុន្មានថ្ងៃផងអាចារ្យសញ្ជ័យឲ្យជួយបង្រៀនសិស្សបន្តតមកអ្នកទាំងពីរបានសួរអាចារ្យសញ្ជ័យថាបបិទ្ធលោកអាចារ្យលទ្ធិរបស់លោកអាចារ្យមានត្រឹមប៉ុណ្ណឹងឬថានៅមានក្រៃលែងជាងនេះទៀតអាចារ្យសញ្ជ័យឆ្លើយថាមានត្រឹមប៉ុណ្ណេះឯងលទ្ធិរបស់ខ្ញុំទាំងអស់ពួកអ្នកបានរៀនចប់អស់ហើយឧបទេសៈនិងកលិតៈបរិពីជក់ស្ដាប់ពាក្យតបនោះហើយទើបគិតថាកាលបើដូច្នេះការប្រព្រឹត្តព្រហ្មចរិយាក្នុងសំណាក់អាចារ្យសញ្ជ័យនេះតទៅទៀតក៏គ្មានប្រយោជន៍អ្វីពួកយើងចេញមកបួសដើម្បីស្វែងរកមុខធម៌ជាធម៌រួចផុតចាកកិលេសបើពួកយើងមិនអាចធ្វើឲ្យសម្រេចបានក្នុងសំណាក់អាចារ្យនេះទេជំពូទ្វីបធំណាស់ពួកយើងនឹងត្រូវទៅតាមស្រុកនិគមគង់នឹងបានជួបអាចារ្យណាមួយដែលអាចសម្ដែងធម៌ជាគ្រឿងផុតចាកកិលេសពុំខានអ្នកទាំងពីរបានតាំងកតិកានឹងគ្នាថាបើអ្នកណាបានសម្រេចអមតៈធម៌មុនអ្នកនោះចូលប្រាប់ឲ្យម្នាក់ទៀតដឹងផងតាំងពីនោះមកកន្លងមកឲ្យតែអ្នកទាំងពីរបានដឹងថាមានសមណព្រាហ្មណ៍ជាបណ្ឌិតក្នុងទីណាណាឧបទេសៈនិងកលិតៈបរិពីជក់នាំគ្នាទៅក្នុងទីនោះនោះមនុស្សទាំងឡាយមិនអាចឆ្លើយបញ្ហាដែលអ្នកទាំងពីរបានសួរបែរជាបរិពីជក់ទាំងពីរនោះត្រូវឆ្លើយបញ្ហាឲ្យមនុស្សទាំងនោះស្ដាប់វិញអ្នកទាំងពីរបានត្រាស់ទៅពេញចម្ពោះទ្វីបហើយត្រឡប់មកកាន់សំណាក់របស់ខ្លួនវិញក្នុងសម័យនោះព្រះបរមសាស្តាត្រាស់ដឹងឡើងថ្មីថ្មីទ្រង់ប្រកាសព្រះធម៌ដ៏ប្រសើរហើយយាងទៅកាន់នគររាជគ្រឹះដើម្បីប្រដិស្ថានព្រះសាសនាជាដំបូងបានប្រោះជាដល់3អ្នកបងប្អូននៅបរិវារ1000ហើយទ្រង់នាំភិក្ខុជាដល់ទាំងអស់ទៅគង់ក្នុងសួនថ្នោតជំទង់នៅទ្រង់ទេសនាប្រោះព្រះបាទពុំពិសាព្រមដោយរាជបរិវារឲ្យតាំងនៅក្នុងសតបតិផលនិងត្រៃសរណគមព្រះរាជាទ្រង់ថ្វាយវេលវ័នឧទានជាសង្ឃារាមដំបូងក្នុងព្រះពុទ្ធសាសនានេះកាលព្រះបរមសាស្តាទ្រង់ទទួលវេលវ័នមហាវិហារហើយបានប្រថាប់គង់នៅរួមនឹងភិក្ខុជាដិលទាំងអស់នោះក្នុងគ្រានោះអសជិភិក្ខុជាពួកភិក្ខុបញ្ចវគិ្គីនៅក្នុងគណៈរបស់ព្រះអរហន្តសាវក60រូបដំបូងបាននិមន្តមកដល់ក្រុងរាជគ្រឹះព្រឹកឡើងលោកក្រុងជេវរ3បាទហើយចូលទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះតាំងពីព្រឹកព្រលឹមព្រឹកនោះឧបទេសៈបរិពីជក់បរិភោគអាហារព្រឹកហើយបានទៅកាន់អារាមរបស់ពួកបរិពីជក់ក៏បានឃើញអសជិទ្ធេមានចិត្តជ្រះថ្លាទើបគិតថាបព្វជិតដូច្នេះយើងមិនធ្លាប់ឃើញឡើយបុគ្គលណាជាព្រះអរហន្តឬជាអ្នកដើរតាមផ្លូវរបស់ព្រះអរហន្តមាននៅក្នុងលោកនេះបព្វជិតនេះប្រកបជាមនុស្សម្នាក់ក្នុងបណ្ដាបុគ្គលទាំងនោះទោះជាយ៉ាងណាយើងនឹងសួរបព្វជិតនេះឲ្យបានដឹងថាលោកតាំងចិត្តបួសចំពោះអ្នកណាអ្នកណាជាសាស្តារបស់លោកឬថាលោកពេញចិត្តក្នុងធម៌របស់អ្នកណាតែនឹកឃើញថាពេលនេះមិនសមគួរសួរបញ្ហានឹងបព្វជិតនេះព្រោះវិខនេះកំពុងត្រាច់បិណ្ឌបាតក្នុងចំណោមស្រុកតែណាហើយចុះយើងនឹងដើរជាប់តាមក្រោយបព្វជិតនេះទៅដើម្បីនឹងសួរក្នុងឱកាសសមគួរឧបទេសៈបរិពីជក់ឃើញព្រះអសជិទ្ធេនិមន្តបិណ្ឌបាតក្នុងក្រុងរាជគ្រឹះកាលបានចង្ហាន់ហើយត្រឡប់ចេញទៅដើម្បីរកកន្លែងឆាន់
លុះជ្រាបថាលោកប្រធានគង់ឆាន់ក៏ក្រាបអាសនៈរបស់ខ្លួនប្រគេនក្នុងវេលាព្រះធរៈឆាន់ហើយក៏ប្រគេនទឹកក្នុងលក្ខច័ន្ទរបស់ខ្លួនការធ្វើអាចរិយវត្តដូច្នេះហើយទើបប្រាស្រ័យដោយពាក្យពេចយ៉ាងពិរោះនឹងព្រះអន្តជិទេបានសួរថាលោកម្ចាស់ឥន្ទ្រីរបស់លោកភរផងក្រៃលែងពណ៌សម្បល់ក៏បរិសុទ្ធលោកតាំងចិត្តបួសចំពោះអ្នកណាអ្នកណាជាសាស្តារបស់លោកលោកពេញចិត្តក្នុងធម៌របស់អ្នកណាព្រះអស្សជីឆ្លើយថាមានព្រះមហាសមណៈជាបុត្រសក្យរាជចេញចាក់សក្យត្រកូលបួសហើយយើងតាំងចិត្តបួសចំពោះព្រះមានព្រះភិក្ខុនោះព្រះមានព្រះភិក្ខុនោះជាសាស្តារបស់យើងយើងពេញចិត្តក្នុងធម៌របស់ព្រះមានព្រះភិក្ខុនោះឧបតិសបរពិជួសួរដោយការចាប់អរំយ៉ាងខ្លាំងថាព្រះសាស្តារបស់លោកមានប្រក្រតីព្រៀនប្រដៅយ៉ាងណាអាសជីភិក្ខុពិចារណាមើលថាជាប្រក្រតីពួកបរពិជួរមែងជាបដិបកចំពោះព្រះពុទ្ធសាសនាយើងនឹងសម្ដែងជំរឿនព្រះពុទ្ធសាសនាដល់បរពិជួនេះគិតដូច្នេះហើយក៏ប្រកាសខ្លួនថាយើងជាអ្នកបួសថ្មីទើបមកកាន់ធម្មវិន័យថ្មីយើងមិនអាចសម្ដែងធម៌ឲ្យពុះស្ដាបានទេតែយើងនឹងសម្ដែងចំពោះតែខ្លឹមសារប៉ុណ្ណោះឧបតិសៈគឺថាយើងឈ្មោះថាឧបតិសៈជាអ្នកអាចដឹងច្បាស់នៅធម៌តិចឬច្រើនបានដោយនៃទាំងរយទាំងពាន់គឺដូច្នេះហើយពលថាលោកម្ចាស់សម្ដែងច្រើនឬតិចក៏ដោយចុះសូមសម្ដែងចំពោះតែខ្លឹមសារដែលមានប្រយោជន៍ប៉ុណ្ណោះខ្ញុំត្រូវការខ្លឹមសារជាសំខាន់ការសម្ដែងជួនជាអ្នកច្រើនឬពាក្យនិយាយច្រើនមានប្រយោជន៍អ្វីទៅកាលឧបតិសៈបរិពេជក់ពោលយ៉ាងនេះទើបព្រះអសជីទេពោលគាថាថាយេធម្មាហេតុបភវាទេសង្ហេតុងតថាគតោទេសញ្ចយោនិរោធោចៈអេវង្វាទីមហាសមណោធម៌ទាំងឡាយណាកាលពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធម៌ទាំងឡាយនោះនឹងការរលត់នៅហេតុនៃធម៌ទាំងឡាយនោះព្រះមហាសមណៈទ្រង់មានប្រកបដោយទូលមានយ៉ាងនេះឧបទេសៈបានស្ដាប់ធម្មកថានេះត្រឹមតែ2បាទដំបូងប៉ុណ្ណោះក៏តាំងនៅក្នុងសោតាបត្តិផលដែលបរិបូរណ៍ដោយពន្លៃលោកចតទេសនាលោកក៏បានជាសោតបានគឺជាព្រះអរិយបុគ្គលថ្នាក់ដំបូងក្នុងព្រះពុទ្ធសាសនាក្នុងឯកាថាលោកឧបទេសៈបានសម្រេចជាព្រះសោតបានហើយក៏កំណត់ដឹងបានថាគុណវិសេសថ្នាក់ខ្ពស់ជាងនេះនឹងនៅមានតទៅទៀតក្នុងធម្មវិន័យនេះពិតទើបក្រាបទូលព្រះធរៈថាសូមលោកកុំសម្ដែងធម៌ឲ្យក្រៃលែងជាងនេះទៅឡើយចូលផ្អាកត្រឹមប៉ុណ្ណេះសិនចុះហើយសួរថាព្រះសាស្តារបស់យើងទ្រង់គង់នៅទីណាព្រះធរៈឆ្លើយថាព្រះសាស្តាគង់នៅក្នុងវេលវន្តមហាវិហារបើពិតលោកម្ចាស់បើដូច្នោះលោកនិមន្តទៅមុនចុះខ្ញុំមានសម្លាញ់ម្នាក់ដោយយើងទាំងពីរបានធ្វើកតិកានឹងគ្នាថាអ្នកណាបានសម្រេចអមតៈធម៌មុនអ្នកនោះត្រូវប្រាប់ឲ្យម្នាក់ទៀតដឹងផងខ្ញុំនឹងទៅដោះការប្រាជ្ញានោះសិនទើបនាំសម្លាញ់ទៅកាន់សំណាក់ព្រះសាស្តាតាមក្រោយឧបទេសៈពលហើយក្រាបចុះទៀតបាទាទាំងពីររបស់អសជីទេដោយបញ្ចាំងកិប្រដិស្ថាននឹងធ្វើប្រតិសិនបីជុំហើយក៏បញ្ជូនព្រះធរៈទៅឯខ្លួនឯងឈ្មោះមុខទៅកាន់សំណាក់របស់កោលិតៈរីឯកោលិតៈបរិពេជក់ឃើញឧបទេសៈមកពីចម្ងាយសង្កេតដឹងថាថ្ងៃនេះទឹកមុខសម្លាញ់របស់ជើងមិនដូចថ្ងៃមុនៗគេពិតជាបានសម្រេចអមតៈធម៌ហើយមើលទៅ
លោកឧបទេសៈចូលមកជិតសួរថាសំឡាញ់បានសម្រេចអមតៈធម៌ហើយឬឧបទេសៈឆ្លើយថាមែនហើយសំឡាញ់យើងបានសម្រេចអមតៈធម៌ហើយនឹងបានរៀបរាប់រឿងដែលបានជួបព្រះអសជិទេឲ្យកលិតៈបរិពេជក់ស្ដាប់រហូតដល់ចប់គាថានោះម្ដងទៀតកលិតៈបរិពេជក់ស្ដាប់ចប់ក៏បានតាំងនៅក្នុងសោតាបត្តិផលដោយឧបទេសៈបរិពេជក់ដែរហើយសួរឧបទេសៈថាខណៈនេះព្រះសាស្តារបស់ពួកយើងនៅទីណាឧបទេសៈប្រាប់ថាអសជិជាអាចារ្យរបស់យើងប្រាប់ថានៅវត្តវេលវ័នបាទដូច្នោះយើងនាំគ្នាទៅគាល់ព្រះសាស្តាទៅសម្លាញ់កាលិតៈបបួលដូច្នេះពីមអាយឧបទេសៈនិយាយថាសម្លាញ់អើយយើងទាំងពីរបានសម្រេចអមតៈធម៌ហើយយើងគួរប្រាប់ដល់អាចារ្យសញ្ជ័យបរិពីជក់សិនដើម្បីឲ្យអាចារ្យសញ្ជ័យបានត្រាស់ដឹងផងតែបើមិនបានត្រាស់ដឹងកាលអាចារ្យសញ្ជ័យជឿពួកយើងគង់នឹងទៅគាល់ព្រះសាស្តាបានស្ដាប់ធម្មទេសនារបស់ព្រះពុទ្ធជាម្ចាស់ហើយនឹងបានសម្រេចលក្ខផលដែរលំដាប់នោះអ្នកទាំងពីរនាំគ្នាទៅកាន់សំណាក់អាចារ្យសញ្ជ័យលោកអាចារ្យសញ្ជ័យឃើញបានសួរឡើងជាមុនថាតើពួកអ្នកបានជួបអ្នកសំដែងអមតៈធម៌ហើយឬអ្នកទាំងពីរឆ្លើយថាបានជួបហើយលោកអាចារ្យនឹងបានប្រាប់នៅការកើតឡើងនៃព្រះរតនត្រ័យថាព្រះពុទ្ធកើតឡើងក្នុងលោកនេះព្រះធម៌កើតឡើងហើយក្នុងលោកព្រះសង្ឃកើតឡើងហើយក្នុងលោកអញ្ជើញមកចុះលោកអាចារ្យពួកយើងនាំគ្នាទៅគាល់ព្រះសាស្តាជាមួយគ្នាអាចារ្យសញ្ជ័យបដិសេធថាពួកអ្នកកុំទៅអំពីទីនេះឡើយពួកអ្នកចូលនៅក្នុងទីនេះដើម្បីរក្សាសំណាក់បដិបត្តិយើងតទៅទៀតយើងមិនអាចទៅណាបានទេអ្នកទាំងពីរសួរថាហេតុអ្វីទើបលោកអាចារ្យមិនទៅគាល់ព្រះសាស្តាអាចារ្យព្រោះយើងជាអាចារ្យរបស់មហាជនទៅហើយភាពជាសិស្សរបស់ព្រះសាស្តានោះរមែងដូចជាក្រពើធំក្នុងអាងទឹកតូចយើងមិនអាចជាសិស្សរបស់អ្នកដទៃបានទេអ្នកទាំងពីរអង្វរកថាសូមលោកអាចារ្យកុំគិតដូច្នោះឡើយពួកយើងនាំគ្នាទៅគាល់ព្រះសាស្តាល្អជាងអាចារ្យណាហើយចុះអ្នកដោយហេតុផលណាក៏ដោយយើងមិនអាចទៅបានទេសិស្សលោកអាចារ្យចាប់តាំងពីព្រះពុទ្ធឧបដឹកឡើងក្នុងលោកហើយមហាជននាំគ្នាកាន់គ្រឿងសក្ការៈមានផ្កាជាដើមទៅបូជាសូម្បីពួកខ្ញុំក៏នឹងនាំគ្នាទៅទីនោះដែរតើលោកអាចារ្យគិតយ៉ាងណាអាចារ្យក្នុងលោកនេះមានមនុស្សល្ងង់ច្រើនឬមានមនុស្សឆ្លាតច្រើនសិស្សមនុស្សល្ងង់មានច្រើនចំណែកមនុស្សឆ្លាតមានតិចណាស់លោកអាចារ្យអាចារ្យបើដូច្នោះពួកមនុស្សឆ្លាតឆ្លាតចូលទៅរកព្រះសមណគោតមចុះចំណែកពួកមនុស្សល្ងង់នឹងមករកយើងតែយើងមិនអាចទៅបានទេអាចារ្យសញ្ជ័យពោលដោយសេចក្តីទូចចិត្តព្រោះពិចារណាឃើញថាបរិពីជក់ទាំងពីរនឹងមិននៅក្នុងសំណាក់នេះតទៅទៀតតាមពាក្យរបស់ខ្លួនទើបអនុញ្ញាតថាពួកអ្នកចូលនាំគ្នាទៅចុះកាលឧបទេសៈនិងកលិតៈមិនអាចបញ្យល់ឲ្យអាចារ្យសញ្ជ័យជុលដោយហេតុផលផ្សេងៗតាមដែលណែនាំរបស់ខ្លួនបានទើបនាំគ្នាលាអាចារ្យឲ្យពោលថាលោកអាចារ្យនឹងដឹងហេតុផលដោយខ្លួនឯងមុនចេញចាកសំណាក់បាននាំគ្នាទៅលាបរិពីជក់500នាក់ដែលជាបរិវាររបស់ខ្លួនដោយប្រាប់ឲ្យដឹងថានឹងទៅប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសំណាក់ព្រះមានព្រះភិក្ខុឯបរិវារ250នាក់បានជាប់តាមទៅ250នាក់ទៀតបានលាបភេទទៅជាគ្រហស្ថសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា